សួស្តីអតិថិជនទាំងអស់គ្នាហើយថ្ងៃនេះក្រុមហ៊ុន APA ក៏បាននាំជូនមកនៅប្រដាក់ថ្មីមួយទៀតគឺម៉ាក Sunbeam ហើយម៉ាកនេះដែរគឺថ្ងៃនេះយើងនឹងធ្វើការ unbox បាទធ្វើតេស្តជាមួយនឹងការឆុងកាហ្វេដូចគ្នាហើយ Sunbeam នេះគឺម៉ូដែលរបស់វាគឺ EM7100 ហើយវាមានមុខងារដែលអាចឆុងជាកាហ្វេកិនជាកាហ្វេបានឬក៏អាចជាមួយនឹង pot កាហ្វេដែលមាន pot បានហើយមុខងារពិសេសមួយទៀតនោះគឺម៉ាស៊ីននេះគឺប្រើ dual boiler បានន័យថាយើងអាចឆុងកាហ្វេបាននិង steam milk ក្នុងពេលតែមួយបានអញ្ចឹងវាធ្វើឲ្យការធ្វើកាហ្វេរបស់យើងទៅតែលឿនមកកម្រិតទៀតយើងប្រើជាមួយនឹងកម្រិតរបស់ខ្ញុំម៉ាក់ឡេនម៉ាក់Leatherman ដើម្បីកាត់នៅស្ពតចេញវ៉ាវជា excited មែនតើបាទដូចជារដងគឺយើងមាន user manual ដើម្បីមាន store document របស់ខ្ញុំកាត់នេះមានផតហ្វីលធ័រហើយនឹងមានអបចំនួនច្រើនដែរហើយចំពោះហ្វីលធ័រ3នេះគឺយើងប្រើជាមួយនឹងផតដែលខ្ញុំបានជំនួសជូនមុនហ្នឹងអញ្ចឹងគឺមិនកាហ្វេដែលគេកិនជាកកាហ្វេកិនស្រស់ស្រស់ហើយគឺមានគេធ្វើជាផតយកម្នាក់នៅហ្នឹងចិតយកជាកាហ្វេWhoa, coming! Wow! So excited! You mean box my dear? No, I mean play in the box my dear. Okay, but none get I.បាទខ្ញុំចាប់អារម្មណ៍ពេញកបិតអីមានលក់ទេបាទអូនេះគឺមីកចាត់បាទអូវ៉ាវfilter មួយទៀតមានដល់2បាទម៉ាស៊ីននេះគឺ copy ម៉ាស៊ីន reveal ដែលឲ្យបានតែ1នេះគឺមាន2ហើយ1សម្រាប់បើជាមួយនឹង pot 1សម្រាប់បើជាមួយនឹងកប់កាហ្វេដែលកិនស្រស់នេះគឺ tamper សម្រាប់ស្កតជាមួយនឹងគ្រាប់កាហ្វេនេះគឺជាគ្រាដួសបើសិនជាយើងប្រើជាកាហ្វេដែលគេកិនរួចយើងអាចយកនឹងដួសមកដាក់ចូលទៅក្នុងបាស្កេតរបស់យើងបានតែបើយើងមាន grinder យើងមិនបាច់ប្រើនេះក៏បានដែរមកដល់ម៉ាស៊ីនធំរបស់យើងហើយមកចាប់ខ្លួននេះមិនមានតែចឹងហើយណាតម្ងវាដូចដែលខ្ញុំបានមើលតាម YouTube គឺតម្ងវានៅលើនេះឯងចិត្តមកវ៉ាវទៅទៀតម្ងមាន4គឺ pressure filter ហើយនឹង filter ធម្មតាណាមាន pressure មានដុំជាប់មួយនេះគឺយើងប្រើសម្រាប់ flush ម៉ាស៊ីនរបស់យើងគឺសម្រាប់ clean ម៉ាស៊ីនរបស់យើងហើយអានេះដែរគឺយើងចង់ប្រើពីចំណោះទឹកគឺម៉ាស៊ីននេះអាចដាក់ទឹកបានរហូតដល់ទៅ3លីត្រអញ្ចឹងវាមកទឹកក្នុងប្រសាក់របស់ម៉ាស៊ីននេះគឺធំជាងម៉ាស៊ីនប្រភេទ Breville ដែលពួកយើងបាននាំទៅដែរហើយនៅខាងក្រោយបាទខាងក្រោយនេះគឺជាធំតាក់
Okay, chẳng học con trở, chẳng dương nằm chút thế nào video và top từ ca thôi cà phê chúng mình xin Brazil AM bóng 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 rồi. Học con trở.